សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញជាធិបតីភាពដ៏ខ្ពង់ខ្ពស់នៅក្នុងពិធីប្រកាសសញ្ញាបត្រជូនទៅដល់និស្សិតនៃសាកលវិទ្យាល័យអាស៊ីអឺរ៉ុបដែលកម្មវិធីនេះរៀបចំធ្វើឡើងនៅឯវិទ្យាស្ថានជាតិអប់រំនៅព្រឹកមិញនេះនៅក្នុងឱកាសអញ្ជើញជាធិបតីរបស់សម្ដេចតេជោហ៊ុនសែនប្រសាសន៍ដ៏សំខាន់របស់សម្ដេចបានលើកឡើងនៅក្នុងឱកាសនោះដែលជាចំណុចមួយដែលយើងបានមើលឃើញគឺពាក់ព័ន្ធទៅនឹងសម្ដេចបានលើកឡើងពីបញ្ហាវីរុស COVID-19 ជាឃើញថាបញ្ហាវីរុស COVID-19 នេះគឺជាបញ្ហាប្រឈមមួយដែលកើតឡើងជាសកលហើយនៅក្នុងនោះក៏បានប៉ះពាល់ដល់បណ្ដាប្រទេសមួយចំនួនទៅលើផ្នែកសេដ្ឋកិច្ចនិងវិស័យជាច្រើនទៀតកម្ពុជាក៏មានការប៉ះពាល់ខ្លះដែរដោយសារតែវីរុសនេះនៅក្នុងនោះពាក់ព័ន្ធទៅនឹងវិស័យសេដ្ឋកិច្ចខ្លះនិងទេសចរខ្លះហើយក្រៅពីនេះទៅទៀតអ្វីដែលសំខាន់យើងឃើញថាដោយសារតែរយៈពេលចុងក្រោយមកនេះបញ្ហាវីរុស COVID-19 នេះក៏ត្រូវបានជួនជាតិឱកាសមួយចំនួនក៏បានបង្កើតនៅព័ត៌មានคล้ายៗដើម្បីបំផុសនៅព័ត៌មាននេះធ្វើឲ្យប្រជាពលរដ្ឋមានការផិតភ័យឬក៏ការខ្លែងបន្លំនៅព័ត៌មាននេះដែលវាប៉ះពាល់ទៅដល់សង្គមដែរហើយនៅក្នុងនោះសម្ដេចតេជោហ៊ុនសែនក៏បានលើកឡើងនឹងអំពាវនាវឲ្យប្រជាពលរដ្ឋក៏ចូលរួមជាផ្នែកមួយធ្វើជាសកម្មជននៅក្នុងការចូលរួមលុបបំបាត់និងប្រឆាំងនឹងព័ត៌មានคล้ายៗទាំងអស់នេះហើយលំអិតនៅព័ត៌មាននេះឲ្យកាន់តែច្បាស់បន្ថែមទៀតនោះយើងមានការចូលរួមពីលោកជាធិរិទ្ធលោកធីរិតព្រឹកមិញនេះពាក់ព័ន្ធទៅនឹងបញ្ហាវីរុស COVID-19 សម្ដេចតេជោក៏បានសង្កត់ធ្ងន់ត្រង់ចំណុចមានជនមួយចំនួនដែលបានបំផុសនៅព័ត៌មានคล้ายៗបំភ័យទៅដល់បងប្អូនប្រជាពលរដ្ឋឬក៏ផ្សព្វផ្សាយនៅព័ត៌មានមិនពិតណាមួយពាក់ព័ន្ធទៅនឹងវីរុស COVID-19 នេះចង់ឲ្យលោកធីរិតលំអិតជូននិងសង្ខេបនៅប្រសាសន៍សំខាន់ៗរបស់សម្ដេចនៅក្នុងចំណុចនេះជូនទៅដល់ទូទាំងប្រជាជនចា៎បាទរក្សាព្រឹកមិញនេះគឺថាសម្ដេចតេជោមិនភ្លេចឡើយនៅការផ្ញើសារទៅកាន់ជនមួយចំនួនដែលប្រមាណថ្ងៃមុននេះកន្លងមកក៏ធ្លាប់មានច្រើនដែរប៉ុន្តែប្រមាណថ្ងៃនេះយើងឃើញថាករណីនៃការបំផុសនៃព័ត៌មានមិនពិតជុំវិញករណីស្លាប់ដោយសារ COVID-19 ដែលជាព័ត៌មានคล้ายៗទាំងស្រុងក្រសួងសុខាភិបាលយើងក៏បានច្រានចោលជាបន្តបន្ទាប់ហើយព្រឹកមិញនេះទីសោតសម្ដេចតេជោក៏បានបដិសេធចោលចំពោះព័ត៌មានទាំងអស់នោះដែលមានចេតនាក្នុងការបង្កនៅភាពចលាចលឬក៏បញ្ហាមិនគប្បីសម្រាប់ការគិតរបស់ប្រជាពលរដ្ឋរបស់យើងរឿងដែលសំខាន់នៅក្នុងចំណុចនេះសម្ដេចតេជោបានសង្កត់ធ្ងន់ថាព័ត៌មានคล้ายៗដែលជនទាំងអស់នោះបានប្រឌិតចេញមកនោះគឺសម្ដេចបានហៅថាជាក្រុមទុច្ចរិតឬក៏ជាទៅថ្ងៃខាងមុខសម្ដេចអាចចាត់ទុកថាក្រុមដែលបង្ហោះនៅផ្សព្វផ្សាយនៅព័ត៌មានคล้ายៗជំវិញ COVID-19 នេះនឹងក្លាយជាជនក្រុមភេរវករផងដែរនេះជាការសង្កត់ធ្ងន់របស់សម្ដេចតេជោដែលជាបញ្ហាមួយដែលសម្ដេចបញ្ជាក់ថាពលរដ្ឋទាំងអស់ត្រូវតែចូលរួមទាំងអស់គ្នាដើម្បីក្រោកឈរដើម្បីប្រឆាំងនឹងព័ត៌មានคล้ายៗពីព្រោះថាព័ត៌មាននេះបានប៉ះពាល់ដល់ស្ថានភាពនៅក្នុងសង្គមរបស់យើងត្រង់ចំណុចនេះដែរខ្ញុំចង់ឲ្យលោកនាងស្ដាប់ប្រសាសន៍របស់សម្ដេចតេជោត្រង់ចំណុចនេះបាទការបំផុសព័ត៌មានដ៏អាក្រក់ពីជនទុច្ចរិតដែលឥឡូវខ្ញុំកណ្ដាលខ្ញុំបានដើរនិយាយដើរដល់ចំណុចថាអ្នកឯងអ្នកទុច្ចរិតនៅខាងមុខខ្ញុំនឹងចាត់ទុកថាអ្នកឯងជាពួកភេរវករហើយថ្ងៃបំផុសព័ត៌មាននេះបំផុសព័ត៌មានខ្ញុំសូមអំពាវនាវចំពោះជនទុច្ចរិតទាំងឡាយអ្នកឯងទទួលបានអីមកវិញអ្នកឯងទទួលបានអីមកវិញនៅក្នុងការដែលអ្នកឯងបំផុសព័ត៌មាននេះអ្នកឯងត្រឹមតែបង្កការភ័យខ្លាចសម្រាប់ប្រជាពលរដ្ឋនិងសម្រាប់ក្រុមគ្រួសាររបស់អ្នកឯងអញ្ចឹងប្រជាពលរដ្ឋម្នាក់មុននឹងជឿត្រូវដឹងខ្លួនឯងថាអញឈឺអត់បើម្នាក់តាំងខ្លួនថាអត់មានឈឺទេហើយខ្លួននៅតែបន្តអនាម័យដុសសាប៊ូឬក៏លាងអាល់កុលនឹងដៃអនាម័យផ្ទះសម្បែងយើងយកម្នាក់ធ្វើជាគោលដៅនៃការជំនះទៅលើព័ត៌មានคล้ายៗបើទុកឲ្យទៅក្រសួងសុខាភិបាលទុកឲ្យទៅអ្នកនាំពាក្យរដ្ឋាភិបាលទុកឲ្យនាយករដ្ឋមន្ត្រីនិយាយវាអត់គ្រប់គ្រាន់ទេម្នាក់ត្រូវធ្វើជាសកម្មជនប្រឆាំងព័ត៌មានคล้ายៗបាទនេះជាការគូបញ្ជាក់បន្ថែមរបស់សម្ដេចតេជោហើយថាឲ្យបងប្អូនប្រជាពលរដ្ឋនឹងត្រូវតែរួមគ្នាក្នុងការប្រឆាំងនឹងព័ត៌មានคล้ายៗការរួមនេះនៅពេលដែលយើងឃើញព័ត៌មានคล้ายៗបងប្អូនអ្នកប្រើប្រាស់ Facebook អាចបញ្ចេញព័ត៌មានពិតប្រឆាំងទៅនឹងព័ត៌មានដែលគេផ្សព្វផ្សាយនៃការមិនពិតនោះហើយជួយចែករំលែកបន្តទៀតបន្ថែមទៀតដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋកាន់តែជ្រាបបន្ថែមហើយកុំឲ្យជនដែលបំពុលនៅព័ត៌មានคล้ายៗនោះបានកាសផ្សាយព័ត៌មានឲ្យកាន់តែទូលំទូលាយដែលធ្វើឲ្យមានការភ័ន្តច្រឡំបាទចា
លោកធីរិតចំណុចមួយទៀតថាតើព័ត៌មានคล้ายៗនេះវាផ្ដល់ផលប៉ះពាល់យ៉ាងណាដល់សង្គមយើងចង់ឲ្យលោកធីរិតញែកត្រង់ចំណុចនេះឲ្យពលរដ្ឋយល់ឲ្យច្បាស់ហើយមួយទៀតថាតើប្រជាពលរដ្ឋលោកធ្វើយ៉ាងម៉េចទៅដឹងថាព័ត៌មាននឹងคล้ายៗឬក៏ព័ត៌មាននឹងពិតប្រាកដចា៎បើរសារជាការពិតណាស់គឺថាព័ត៌មានคล้ายៗនេះមិនមែនតែនៅក្នុងប្រទេសកម្ពុជាយើងទេនៅលើពិភពលោកតែម្ដងតែក្នុងបរិបទប្រទេសកម្ពុជារបស់យើងនាពេលបច្ចុប្បន្ននេះគឺថា COVID-19 កំពុងតែវាយលុកហើយប៉ុន្តែវាបានប៉ះពាល់មកតង់ទៀតនៃព័ត៌មានคล้ายៗសម្ដេចតេជោក៏បានបញ្ជាក់ដែរថាយើងដៃម្ខាងចូលរួមក្នុងការទប់ស្កាត់ដើម្បីការពារកុំឲ្យ COVID ឆ្លងមកដល់ប្រទេសកម្ពុជាតាមដល់ប្រជាជនកម្ពុជាតែដៃម្ខាងទៀតត្រូវទប់ស្កាត់នឹងព័ត៌មានដែលជន់បំភ្លៃព័ត៌មានដែលធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសង្គមជាដើមឬការយល់ឃើញរបស់បងប្អូនប្រជាពលរដ្ឋរឿងព័ត៌មានคล้ายៗនេះរក្សាគឺថាជាប្រធានបទធំណាស់នៅក្នុងពិភពលោកនាពេលបច្ចុប្បន្នជាពិសេសក្នុងអំឡុងពេលនៃ COVID-19 នេះនៅប្រទេសខ្លះមានការចាប់ខ្លួនអ្នកដែលបំផុសព័ត៌មានคล้ายៗជំវិញ COVID-19 នៅថៃធ្លាប់មានករណីនេះចាប់ដែរអាជ្ញាធរគេចាប់តែម្ដងនៅពេលដែលការបំផុសព័ត៌មានផ្ទុយពីការពិតនិយាយដោយឡែកតាក់ទងទៅនឹងគុណវិបត្តិនៃព័ត៌មានคล้ายៗព័ត៌មានคล้ายៗនៅពេលដែលគេនិយាយទៅវាសាហាវមានការឧបមាខ្លាំងជាងគ្រាប់បែកទៅទៀតឯណោះពីព្រោះថាពេលខ្លះគ្រាប់បែកអាចបោកសម្លាប់មនុស្សតែប្រមាណ10នាក់20នាក់ឬក្រុមមួយចំនួនតែប៉ុណ្ណោះប៉ុន្តែព័ត៌មានคล้ายៗនៅពេលដែលពលរដ្ឋទទួលបានព័ត៌មានមិនច្បាស់ការคล้ายៗវាអាចសម្លាប់មនុស្សច្រើនជាងនឹងទៀតហើយជាពិសេសគឺសម្លាប់នៅការយល់ដឹងរបស់ប្រជាពលរដ្ឋយើងឧបមាថានៅក្នុងស្តាតមួយបើសិនជាស្តាតមនុស្សរាប់ម៉ឺននាក់កំពុងតែមើលបាល់ទាត់រាប់ម៉ឺននាក់ហើយស្រាប់តែមានព័ត៌មានคล้ายៗបំផុសថាក្រុមភេរវករចូលទៅក្នុងស្តាតនោះហើយនៅពេលដែលព័ត៌មានលើកលើព័ត៌មានคล้ายៗពលរដ្ឋចាប់ផ្ដើមជឿទុកចិត្តបែបនេះធ្វើឲ្យមានការរត់ជន់គ្នាជាដើមនៅពេលដែលការបំផុសបំផុលនៃព័ត៌មានคล้ายៗអញ្ចឹងយើងអាចនិយាយបានថាផលិតផលនៃការដែលពលរដ្ឋរត់ជន់គ្នាស្លាប់នៅក្នុងស្ថាននោះអាចច្រើនជាងចំនួនគ្រាប់បែកដែលបានបោកសម្លាប់មនុស្សនៅលើនឹងទៀតដូច្នេះហើយព័ត៌មានคล้ายៗនេះវាទំហំនៃការខូចខាតខ្លាំងសម្បើមណាស់សម្រាប់ប្រជាជនយើងក៏ដូចជានៅក្នុងពិភពលោកដែររឿងដែលសំខាន់មួយទៀតព័ត៌មានคล้ายៗមានការសិក្សាមួយបានលើកឡើងថានៅពេលដែលពលរដ្ឋទទួលបានព័ត៌មានคล้ายៗពលរដ្ឋនឹងធ្វើការសម្រេចចិត្តខុសការសម្រេចចិត្តក្នុងការជ្រើសរើសដឹកនាំក៏ខុសទៀតហើយក៏ការសម្រេចចិត្តក្នុងការធ្វើជំនួញក៏ខុសដែរនេះជាការផលវិបាកនៃព័ត៌មានคล้ายៗមួយទៀតនៅពេលដែលពលរដ្ឋជាពិសេសគេនិយាយនៅក្នុងបរិបទសិស្សសាលាវិញនៅពេលដែលសិស្សកំពុងតែសិក្សារៀនសូត្រហើយទទួលបានព័ត៌មានคล้ายៗវាជាផ្នែកមួយធ្វើឲ្យសិស្សទទួលបានពិន្ទុទាបដែរពីព្រោះឯក្នុងទិន្នន័យគូក្បាលរបស់គាត់គឺមានព័ត៌មានតែព័ត៌មានមិនពិតនិងព័ត៌មានคล้ายៗដែលធ្វើឲ្យការស្រាវជ្រាវនិងការសិក្សាហើយយកកិច្ចការសាលារបស់គាត់នឹងគឺយកព័ត៌មានคล้ายៗមកដាក់វាធ្វើឲ្យបាត់ពិន្ទុដែលជាដើមនេះគឺជាការសិក្សាមួយទៀតនៃផលប៉ះពាល់ដែលខ្ញុំចង់បំលែងថាវាមិនត្រឹមតែប៉ះពាល់ដល់បញ្ហាសន្តិសុខសង្គមទេប៉ុន្តែវាក៏ប៉ះពាល់ដល់ស្ថានភាពទូទៅការរស់នៅរបស់បងប្អូនប្រជាពលរដ្ឋដែរហើយសំណួរដែលតើធ្វើម៉េចគួរយើងអាចដឹងថាវាជាព័ត៌មានคล้ายៗដោយរបៀបណាបងប្អូនប្រជាពលរដ្ឋប្រកាសជានៅលើបណ្ដាញសង្គម Facebook ជួបរឿងច្រើនណាស់ប៉ុន្តែខ្ញុំអាចឲ្យចំណុចខ្លះៗដើម្បីបងប្អូនអាចសម្គាល់ថាតើវាជាព័ត៌មានคล้ายៗគឺយ៉ាងណាព័ត៌មានคล้ายៗមានរបៀបរបស់វាពេលខ្លះគេដាក់ចំណងជើងខុសពីខ្លឹមសារមានន័យថានៅពេលដែលបងប្អូនអានចំណងជើងទៅវារឿងផ្សេងរឿងមួយមើលទៅគឺគួរឲ្យចាប់អារម្មណ៍ខ្លាំងប៉ុន្តែខ្លឹមសារនោះគឺព័ត៌មានមិនពិតឡើយដូច្នេះហើយជាប្រភេទមួយដែរដែលដាក់ចំណងជើងកាច់ចំណងជើងមកឧទាហរណ៍ថាលោកនេះស្លាប់ប៉ុន្តែព័ត៌មានខាងក្នុងគឺគ្មានន័យអ្វីទាំងអស់ដូច្នេះហើយនេះជាផ្នែកមួយដែលកន្លងមកមានករណីព័ត៌មានคล้ายៗបែបនេះហើយមួយទៀតព័ត៌មានคล้ายៗដែលចេញមកភាគច្រើននៃព័ត៌មានคล้ายៗតែងតែយកឈ្មោះរបស់ខ្លួននឹងទៅភ្ជាប់ជាមួយនឹងសារព័ត៌មានដែលធំដូចជានៅសហរដ្ឋអាមេរិកគេព្យាយាមភ្ជាប់ជាមួយនឹង New York Times ជាមួយនឹង Washington Post ឲ្យជាដើមនៅក្នុងប្រទេសយើងក៏អញ្ចឹងដែរគេពេលខ្លះព័ត៌មានคล้ายៗក្រុមដែលផលិតព័ត៌មានคล้ายៗនឹងព្យាយាមភ្ជាប់ខ្លួនជាមួយនឹងយកឈ្មោះ BTV ទៅប្រើឬក៏ព័ត៌មានធំនៅស្រុកខ្មែរហ្នឹងដើម្បីឲ្យគេជឿទុកចិត្តអញ្ចឹងបងប្អូនអាចប្រយ័ត្នប្រយែងនៅក្នុងរូបភាពបែបហ្នឹងហើយមួយទៀតការបំផុសព័ត៌មានคล้ายៗមួយទៀតពេលខ្លះរូបថតហ្នឹងរូបចាស់តាំងពី2ខែមុន3ឆ្នាំមុនអីជាដើមប៉ុន្តែយកមកផុសនាពេលបច្ចុប្បន្នដើម្បីបង្កើនការចាប់អារម្មណ៍ឬក៏ក្នុងគោលដៅទុច្ចរិតណាមួយដើម្បីបំភ្លៃដល់បងប្អូនប្រជាពលរដ្ឋក៏ជារឿងមួយដែរដូច្នេះហើយវាមានរូបភាពនៃការធ្វើព័ត៌មានคล้ายៗនឹងច្រើននៅលើបណ្ដាញសង្គម Facebook ប៉ុន្តែមានការសិក្សាមួយបានបញ្ជាក់ថាបើសិនជាបងប្អូនមុននឹងចែករំលែកមុននឹងជឿថាព័ត៌មាននឹងពិតឬមិនពិតបងប្អូនអាចគិតពិចារណាតែត្រឹមតែរយៈពេល2ឬក៏5នាទីទៅ10នាទីបងប្អូនអាចវែកញែកបានខ្លះហើយនៅពេលដែលដឹងថាតើព័ត៌មាននឹងคล้ายៗឬក៏ពិតប្រាកដសំណួរចម្លើយមួយដែលគេគិតថាបងប្អូនអាចស្រាវជ្រាវដឹងថាតើព័ត៌មានដែលគេផ្សាយនៅលើបណ្ដាញសង្គម Facebook ហ្នឹងឬក៏ព័ត៌មានដែលគេផ្សព្វផ្សាយនោះតើវាជាការពិតឬក៏អត់
បងប្អូនអាចចូលទៅមើល website ឬក៏ព័ត៌មានដែលគេវិជាជីវៈតើគេផ្សព្វផ្សាយឬក៏យ៉ាងណាឧទាហរណ៍គេចោះថាមានរដ្ឋមន្ត្រីរបស់កម្ពុជាយើងម្នាក់បានស្លាប់បាត់បង់ជីវិតជាព័ត៌មានคล้ายៗទេប៉ុន្តែនៅពេលដែលការផ្សព្វផ្សាយបែបហ្នឹងជាព័ត៌មានត្រូវបានគេផ្សាយគេយកបង្ហោះផ្សព្វផ្សាយច្រើនគ្នាប៉ុន្តែបងប្អូនអាចឆែកបានតើមើល BTV តើមានចុះផ្សាយតើមានរដ្ឋមន្ត្រីនឹងស្លាប់ឬក៏អត់មើលព័ត៌មានដែលបងប្អូនទុកចិត្តបានមើល Fresh News មើលព័ត៌មានផ្សេងៗដែលគេគិតថាជាព័ត៌មានបែបវិទ្យាជីវៈភ្នំពេញប៉ុស្តិ៍អីជាដើមហ្នឹងតើគេចុះផ្សាយឬក៏អត់បើសិនជាព័ត៌មានធំទាំងអស់ BTV គេមិនចុះផ្សាយផងតើព័ត៌មានដែលគេផ្សាយលើ Facebook ជាការពិតឬក៏អត់អញ្ចឹងបងប្អូនជឿទៅលើប្រភពបងប្អូនដែលទុកចិត្តបានដែលនេះជាការដើម្បីពិចារណាទៅលើព័ត៌មានប្រភេទណាដែលបងប្អូនគួរជឿដែរការមួយទៀតការបរិច្ឆេទជួនកាលបងប្អូនចូលទៅមើលអត្ថបទហ្នឹងការបរិច្ឆេទផ្សេងគ្នាការបរិច្ឆេទលេងតាំងពីឆ្នាំ2015មកម្លេះហើយយកមកផ្សាយបច្ចុប្បន្នជាការរំលឹកឡើងវិញនៃព័ត៌មានคล้ายៗដែរអញ្ចឹងបងប្អូនរៀនអង្កេតមើលដោយខ្លួនឯងព្រោះក្រៅពីហ្នឹងគ្មាននរណាក្រៅពីបងប្អូនផ្ទាល់ខ្លួននេះមុននឹងបងប្អូន share ឬក៏ចែករំលែកនៅព័ត៌មានហ្នឹងត្រូវគិតឲ្យបានមុនថាតើបងប្អូន share ទៅដើម្បីអ្វីហើយព័ត៌មានហ្នឹងពិតឬក៏មិនពិតឬយ៉ាងណាហើយបងប្អូនព្យាយាមមើលព័ត៌មានដទៃទៀតហើយតាមដានបណ្ដាញសង្គមដែលគេពិតប្រាកដឬក៏ព័ត៌មានដែលពិតប្រាកដដើម្បីឲ្យជាក់ច្បាស់ថាការចែករំលែករបស់បងប្អូនគឺមិនខុសទេកាលណាបងប្អូនចែករំលែកខុសនឹងផ្ដល់ការគ្រោះថ្នាក់ដល់អ្នកអានឬក៏ប្រជាជនខ្មែរផ្សេងទៀតដែលទទួលបានព័ត៌មានខុសដោយការសម្រេចចិត្តរបស់យើងចាអរគុណលោកធីរិតដែលបានចូលរួមលំអិតនឹងព័ត៌មាននេះនិងបញ្យល់ឲ្យច្បាស់ជូនទៅដល់បងប្អូនប្រជាពលរដ្ឋតាក់ទងទៅនឹងព័ត៌មានคล้ายៗជាពិសេសគឺជុំវិញបញ្ហា COVID-19 ដែលកំពុងតែមានការចាប់អារម្មណ៍នេះចាអរគុណលោកធីរិតចាអរគុណអ្នកសាបាទ